សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីសម្ដែងនៅអាមេរិកលើកនេះប្រៀបសុវត្ថិនឹងកូនកូនលែងខ្លួនយ៉ាងសង្ហាមិនអើចាញ់គ្នាប្រិមិត្តជាច្រើនប្រកាសជាបានជ្រាបហើយថាកាលពីប្រហែលថ្ងៃមុននេះតារាចម្រៀងដ៏ល្បីឈ្មោះគឺលោកព្រៀបសុវត្ថិបានដឹកដៃកូនប្រុសជាទីស្រឡាញ់ទាំង3រូបទៅសម្ដែងនៅលើទឹកដីសហរដ្ឋអាមេរិករួមគ្នាជាលើកដំបូងដែលក្នុងនោះឃើញថាមានអ្នកគាំទ្រជាច្រើនបាននាំគ្នាលើកទឹកចិត្តនិងបង្ហាញក្តីស្រឡាញ់ដល់ប្រលានជនហោះធ្វើឲ្យលោករំភើបចិត្តយ៉ាងខ្លាំងជាស្ដែងនៅពេលដែលទៅដល់ប្រទេសអាមេរិកក៏មិនខុសពីប្រទេសខ្មែរប៉ុន្មាននោះដែរព្រោះថានៅក្នុងនោះក៏មានអ្នកគាំទ្រជាច្រើនបានស្រឡាញ់និងគាំទ្រច្រើនគួរឲ្យកត់សម្គាល់មិនត្រឹមតែប៉ុណ្ណោះនៅក្នុងកម្មវិធីប្រគំតន្ត្រីនេះតារាប្រុសរូបរាងស្រស់សង្ហាទាំងនេះបានតែងខ្លួនយ៉ាងស្អាតស្អាតគួរឲ្យចាប់អារម្មណ៍ទាក់ភ្នែកអ្នកគាំទ្រឲ្យចូលរួមទស្សនាប្រងព្រឹត្តដែលមានច្រើនលើសលប់លើសពីការរំពឹងទុកតែម្ដងតាមរយៈភាពរីករាយរបស់អ្នកគាំទ្រក៏បានធ្វើឲ្យតារាប៉ុន្មានឌួងនេះសប្បាយចិត្តនិងបង្ហាញក្តីរីករាយទៅកាន់អ្នកគាំទ្រគ្រប់គ្នាតែម្ដងព្រោះនេះជាលើកទី1ដែលលោកបានទៅសម្ដែងនៅទីនោះចា៎ព័ត៌មានជាបន្តទៀតគឺដាក់ចំណងជើងថាស្រីស្អាតរចនារាវឌីលួចទៅរៀនជំនាញមួយទៀតពីក្រោយអាជីពសម្ដែងតួឯកស្រីរឿងមិត្តរុស្ស៊ីកញ្ញារចនារាវឌីបានខ្សាប់ឲ្យដឹងថាបច្ចុប្បន្ននាងនឹងកំពុងហាត់ជំនាញសិល្បៈមួយថ្មីទៀតនេះពេលបច្ចុប្បន្នបន្ថែមពីជំនាញបច្ចុប្បន្នដែលកំពុងមានផ្លែផ្កាល្អគឺសម្ដែងតារាបង្ហាញម៉ូដនិងធ្វើជាពិធីការនីទូរទស្សន៍ជំនាញដែលរចនាបាននឹងកំពុងសងំរៀននោះគឺច្រៀងដែលស្រីស្អាតបញ្ជាក់ថាជាជំនាញមួយដែលនាងស្រឡាញ់ពេញចិត្តដូចជំនាញផ្សេងទៀតដែរតួស្រីនិយមដាស់ទូកាច់រូបនេះបញ្ជាក់ថានាងបានប្រឹងហាត់រៀនច្រៀងនេះជាច្រើនខែមកហើយដើម្បីពង្រឹងអាជីពសិល្បៈរបស់នាងដែលមកទល់បច្ចុប្បន្នសមត្ថភាពច្រៀងរបស់នាងបានរីកចម្រើនជាងមុនហើយអាជីពជាតារាចម្រៀងត្រូវបានគេមើលឃើញថាមានទីផ្សារល្អជាងពិសេសគឺងាយរកប្រាក់បានជាងអាជីពសិល្បៈផ្សេងៗដូចជាសម្ដែងដើរម៉ូដនិងពិធីការនីជាដើមក្រៅពីនេះតារាចម្រៀងក៏ងាយបានឱកាសចេញទៅសម្ដែងនៅបរទេសជាងអាជីពផ្សេងទៀតដែរបែបនេះរចនាបញ្ជាក់ថាការដែលនាងមករៀនច្រៀងនេះមិនមែនថានាងចង់ផ្លាស់ប្ដូរអាជីពថ្មីពីសម្ដែងពិធីការនីមកជាតារាចម្រៀងនោះទេនាងបានលើកឡើងថានាងគ្រាន់តែចង់បង្កើននិងពង្រឹងអាជីពសិល្បៈតែប៉ុណ្ណោះនិយាយទៅអត់ចង់ដល់អាជីពអីទេបងគ្រាន់តែថាទី1គឺខ្ញុំស្រឡាញ់ហើយរីទី2ទៀតខ្ញុំយល់ថាជាសិល្បៈបើអាចគួរតែចេះជំនាញឲ្យច្រើនទើបចេះតែខំរៀនទៅមានបទចម្រៀងជាច្រើនដែលកញ្ញាជុំរចនាឬរចនារ៉ាឌីលើកយកមកច្រៀងនោះគឺភាគច្រើនជាបទរបស់មាសសុកសុភាអក្សគុណកញ្ញាជាដើមមកទល់បច្ចុប្បន្នរចនាបញ្ជាក់ថានាងច្រៀងបានល្អជាងមុនហើយយ៉ាងណាមិនទាន់ល្អខ្លាំងនោះទេពោលគឺចេះស្ដាប់ណោតភ្លេងចង្វាក់និងការប្រើប្រាស់សំនៀងខ្លះៗប៉ុណ្ណោះប៉ុន្តែដើម្បីអាចច្រៀងបានដោយតារាចម្រៀងអាជីពតែម្ដងគឺត្រូវដកខាត់ច្រើនទៀតរចនារាវឌីចូលសិល្បៈតាំងពីឆ្នាំ2016ក្នុងនាមជាតារាម៉ូដែលនៅក្នុងក្រុម Pop Model ក្រោយមកនាងក៏បានវិវត្តខ្លួនជាតារាសម្ដែងបន្ថែមទៀតរឿងដំបូងដែលនាងបានសម្ដែងគឺមានចំណងជើងថាភ្លើងស្នេហ៍ភ្លើងរុស្ស៊ីមកដល់បច្ចុប្បន្ននាងសម្ដែងបានជាច្រើនរឿងរួចមកហើយមានដូចជារឿងរនាតឯកចិញ្ចិញជីវិតម្ចាស់ចំការផ្កាព្រៃត្រណប់ស្រទាប់មាសជាដើមរឿងចុងក្រោយរបស់នាងគឺរឿងមិត្តរុស្ស៊ីដែលទើបបញ្ចប់ការថតថ្មីថ្មីត្រៀមដាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ5សម្រាប់ព័ត៌មានចុងក្រោយគឺដាក់ចំណងជើងថានាយពាក់មីអូសកូនកូនទាំង3នាក់ចូលសិល្បៈកើបលុយប្រិមិត្តជាច្រើនគឺបានស្គាល់ហើយតារាកំ pl ែងល្បីឈ្មោះលោកចេមចន្ទរាហើយនាយពាក់មីក្រោយពីបានចាប់យកឱកាសសានគេឈ្មោះលើវិថីសិល្បៈក៏អូសកូនប្រុសស្រីទាំង3នាក់ដើរតាមគន្លងផងដែរតាមរយៈវីដេអូប៉ុន្មាននាទីបានចែករំលែកនៅលើបណ្ដាញសង្គមក៏ស្ដែងឲ្យឃើញពីសកម្មភាពកូនកូនរបស់ខ្លួនកំពុងតែរំញាក់ទៅតាមចង្វាក់ភ្លេងពោលគឺកំពុងតែថតនៅ MV ចម្រៀងថ្មីដែលលោកពុំទាន់បញ្ជាក់ពីបទចម្រៀងនៅឡើយយ៉ាងណាចំនួននេះដែរឃើញថាមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនដោយអ្នកខ្លះក៏បានពោលឡើងថានីពាក់មីអូសមួយពូចូលសិល្បៈកាប់លុយតែម្ដងចំណែកអ្នកខ្លះទៀតក៏ពោសសាថាដងតាំងតែពីតូចរហូតដល់ធំអញ្ចឹងហើយប៉ាប៉ាដែរប៉ាប៉ាជាតារាសែនស្រឡាញ់ចាអញ្ចឹងសូមបញ្ចប់ជាមួយនឹងវីដេអូសិល្បៈតែត្រឹមប៉ុណ្្នេះជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយទៀត